OK ហ្នឹងហើយបងប្អូនទាំងអស់គ្នាហើយបងប្អូនចំពោះបងប្អូនដែលចង់បានបកាយ10 20 30 40អីកំងបានទាំងអស់ប៉ុន្តែគាត់ថាខ្ញុំឥឡូវនេះធ្វើទាន់នេះបងប្អូនប៉ុន្តែគាត់ចង់ប្រាប់បងប្អូនថាប្រហែលក៏លក់ដែរសំខាន់គាត់ថាសប្បាយចិត្តខ្លួនឯងអញ្ចឹងណាបងប្អូនដូចភ្ញៀវខ្លះគាត់កំងហើយគាត់កំងច្រើនហើយតែគាត់ចង់ថែម10 20ទៀតអញ្ចឹងណាខ្ញុំលក់បានដូចគ្នាហ្នឹងហើយបងប្អូនប៉ុន្តែគាត់ថាឥឡូវនេះគឺបងប្អូនជាប់គេច្រើនអញ្ចឹងហើយបងប្អូនចង្ការទៅបងប្អូនតោតអស់អញ្ចឹងណាមានភ្ញៀវខ្លះក៏គាត់ខឹងទៅខ្ញុំទៀតបងប្អូនគាត់ខឹងថាមិនបាន chat បន្ទប់ទេគុំចង់លើកនិយាយទៅអធិស្ឋានមែនទែនបងប្អូនទាំងអស់គ្នាដោយសារអីរវល់ខ្លាំងមែនទែនរវល់ទី1គឺចងបកាយហើយមួយទៀតចង្ការទៅជួយពុកជូនកជូនស្រូវកិនអញ្ចឹងណាហើយមួយទៀតនាងបងប្អូននេះគោគោ5 6អត់មានស្មៅគោអញ្ចឹងណាបងប្អូនអញ្ចឹងហើយសូមបងប្អូនទាំងអស់គ្នាជួយអធិស្ឋានមែនទែនចិត្តចង់ឲ្យលក់ដាច់ទេប៉ុន្តែគាត់ថាដាច់ពេកទៅធ្វើអត់តាន់ណាបងប្អូនរបស់ធ្វើដៃដៃមិនងាយនឹងធ្វើបានទេបងប្អូនអញ្ចឹងសូមបងប្អូនទាំងអស់គ្នាអធិស្ឋានមែនទែនបាទ។